ស្នេហាលើលោកនេះជាអ្វីទៅហេតុអ្វីត្រូវតម្រូវឲ្យបែទេវតាចៅមកម្ដេចលោកបាត់ភ្នែកខត់រឿងហេតុផ្ដាច់ខ្សែនិស័យស្នេហ៍